្លាយតាមបទចម្រៀងនឹងអត្ថន័យដែលគេសរសេរចង់កន្លែងយ៉ាងណាពួកអ្នកមានថ្ងៃបានយល់នោះទេចំណៃចាំបានថាប្រហែលជាមួយឆ្នាំមុនមេឃមេប្រុសពីរនាក់បាននិយាយមកកាន់ខ្ញុំថាបាត់ខ្ញុំត្រូវល្បីផុតគេបែរឯងមកចេញយីកែងជើងអីណាសាំហ្មងណាមិនចឹងសំឡាញ់មិនចឹងសំឡាញ់ខ្ញុំរីអត់យល់ប្រហែលអត់ទៅមានការងារច្រើនបានជាសំឡាញ់ខ្ញុំខ្ញុំឲ្យឈប់ពីសារសេរីហេតុអីមិនប្រុសប្រគល់ប្រជែងនឹងតែចាំតែច្រើនណាស់ចង់លុបបំបាត់នោះខ្ញុំមែនឬមិនមែនឲ្យខ្ញុំធ្វើតាមទៅប្រុសខ្ញុំធ្វើជាបរិមាទេមិនកាន់តែដឹងសំឡាញ់ឡើងជ្រៀងអត់មានមួយតាក់តតផងណាហើយណាមួយខ្ញុំមែនអ៊ីនឆៃណាតែឆៃណាជាមហាសេដ្ឋកិច្ចសំឡាញ់ហើយខ្ញុំក៏ដឹងថាឯងមិនមែនជាទេវតាមកឯងនេះស្វាប្រកេតទេវតាពីណាពីជឿកំពុងមកឯងពីដីមានអីគេចង់តើចង់ឲ្យជាចាប់ធ្វើអីគ្នាលលេងតើទៅទៅទៅកែទៅគឺបបណា What the fuck ឯងតាំងឡានស្ដាប់មិនបានឯរ៉េបថាម៉េចអាតែដេញឯលេសទៅណាឯងក៏មកលេងជាមួយនឹងបងបងឯងមានពេលទៅកោះអណ្ដាតចេញទៅអាបង